សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហោះទី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ប្រទេសកូរ៉េខាងជើងគម្រាមកំហែងរៀបចំផែនការវាយប្រហារកោះហ្គួងមិនឲ្យហួសពីពាក់កណ្ដាលខែសីហានេះទេ នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រសិទ្ធអង្គការសហប្រជាជាតិចង់ឃើញការខំខ្លួនបណ្ដោះអាសន្នថយចុះគណៈកាកាយទម្រង់កំពុងបន្តក្នុងប្រព័ន្ធយុត្តិធម៌កម្ពុជាលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌បានឲ្យដឹងថាបរោះសនក៏ចង់ឲ្យមានការនៅក្រៅឃុំបរោះសន្នឬមួយក៏ការអនុវត្តទោសនឹងបើអាចជឿបានគុំដាក់ពន្ធនាគារ នឹងកិច្ចសន្ទនារវាងខ្ញុំបាទនិងលោកសុផាតនៃ VOA ស្ដីពីកុមារីកម្ពុជា 5 រូបមកដល់សហរដ្ឋអាមេរិកដើម្បីចូលរួមការប្រកួតផ្ដាច់ព្រាត់ជាសកលក្នុងកម្មវិធី Technovation World Pitch នៅក្រុមហ៊ុន Google បន្ទាប់ពីសេចក្តីរាយការណ៍នឹងកិច្ចសន្ទនានេះយើងខ្ញុំមានកម្មវិធី Hello VOA ប្រចាំខែ ស្ដីពីការប្រឆាំងអំពើពុករលួយ វាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រាបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជា លោកព្រាបកុលនឹងពិភាក្សាអំពីបទដ្ឋាននៃការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនៅកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍កិច្ចសន្ទនានឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតសូមអញ្ជើញលោកសុមេតបាទអរគុណប្រទេសកូរ៉េខាងជើងបានបដិសេធការព្រមាន របស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថានឹងធ្វើសកម្មភាពយោធាប្រឆាំងនឹងរបបគ្រប់គ្រងសង្គមនិយមនេះប្រសិនបើរដ្ឋាភិបាលកូរ៉េខាងជើងនៅតែគម្រាមកំហែងសហរដ្ឋអាមេរិកតទៅទៀត Trump បានធ្វើឲ្យពួកអ្នករិះគន់និងពួកអ្នកគាំទ្រគាត់នៅក្នុងប្រទេសនិងក្រៅប្រទេសស្លងកាំងកាលពីថ្ងៃអង្គារនៅពេលគាត់បដិញ្ញាថានឹងវាយប្រហារកូរ៉េខាងជើងជាមួយភ្លើងឆេះសន្ធោសន្ធើនឹងកំហឹងយ៉ាងខ្លាំង ដែលពិភពលោកមិនដែលឃើញជាការតបតនឹងវោហាសាអតិភិបត្រូវធ្វើជាធម្មតាដោយរដ្ឋាភិបាលក្រុងព្យុងយ៉ាងក៏ប៉ុន្តែឧត្តមសេនីយ៍គឹមរ៉ាក់យ៉ុមអគ្គមេបញ្ជាការនៃកងកម្លាំងរ៉ុកែតយុទ្ធសាស្ត្រកូរ៉េខាងជើងបាននិយាយប្រាប់ទីភ្នាក់ងារព័ត៌មាន KCNA របស់រដ្ឋនៃប្រទេសកូរ៉េខាងជើងកាលពីថ្ងៃប្រហោះថាការសន្ទនាគ្នាដោយម៉ត់ចត់ មិន អាច ធ្វើ កើត ទេ ជាមួយ ប្រធានាធិបតី Trump ដោយឧត្តមសេនីយ៍កូរ៉េខាងជើងរូបនេះហៅត្រឹមថាជាបរមម្នាក់គ្មានភាពសមហេតុផលហើយថាមានតែការប្រើកម្លាំងដាច់ណាត់ជាមួយគាត់តែប៉ុណ្ណោះ The Voice of America អរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ 10 របស់ VOA ពីរដ្ឋធានី Washington លោកគីរិទ្ធីចៅក្រមសាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃប្រហោះនេះបានសម្រេចផ្ដន្ទាទោសអ្នកវិភាគនយោបាយលោកកឹមសុខឲ្យជាប់ពន្ធនាគាររយៈពេល 18 ខែពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាកេរ្តិ៍ជាសាធារណៈការសម្រេចផ្ដន្ទាទោសលោកកឹមសុខតាមបណ្ដឹងរបស់ នយោរដ្ឋមន្ត្រីហ៊ុនសាននេះធ្វើឡើងដោយជាក្រុមគិរិទ្ធីបានប្រកាសថាអ្នកវិភាគរូបនេះទទួលស្គាល់ការអធិប្បាយរបស់ខ្លួនជាមួយវិទ្យុអាស៊ីសេរីដែលបានធ្វើឡើងកាលពីខែកុម្ភៈនៅមុនពេលអាជ្ញាធរចាប់ខ្លួននិងបញ្ជូនលោកកឹមសុខទៅតុលាការអ្នកវិភាគរូបនេះបាននិយាយជាមួយវិទ្យុអាស៊ីសេរីថាប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្នមិនអាច រកមុខឃាតករពិតសម្រាប់លោកកែមលីលោកជាវិជាព្រះសង្ឃសំបុនធឿននិងលោកឈុតវិធីជាដើមលោកជុនជុងញីមេធាវីការពារក្តីលោកកឹមសុខ តែជាដើមបណ្ដឹងមកតតទល់រឿងក្តីនេះតែតុលាការជេររឿយៗបានចាញ់ចោលសំណាក់នោះលោកមេធាវីជួងនេះចាត់ទុកការកាត់ទោសថា អោចជាប់ពន្ធនាគាររយៈពេល The Voice of America. Lopatina to break or Moon Jae In, Mipra Kamchimuka took jet like Snim, Lokan Ye Chanting Moon, and Pitchum Blue, Sleepy Kakum Rick Mankan Patramano, Lopatico Chin. How cheap it said on Pican Ye, Lopatina to place at Rock and Break Donald Trump, Comrim Comhang, Cannon Twika Top Dog Kangu Tea, Lord Twika Vipraha, Sun Tup, Yang Clankla. The Typeroni, Gong Top. របស់ប្រជាជនកូរ៉េខាងជើងបានចេញផ្សាយផែនការល្អិតអន់ជាងមុនសម្រាប់ការវាយប្រហារដោយកម្ពុជាមីស៊ីលនៅជិតដែនដីសហរដ្ឋអាមេរិក KCNA របស់រដ្ឋ ដែលនឹងធ្លាក់ក្នុងសមុទ្រនៅចម្ងាយពី 30 ទៅ 40 គីឡូម៉ែត្រពីកោះហ្គាំរបស់សហរដ្ឋអាមេរិកស្ថិតក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនៅចម្ងាយ 3000 គីឡូម៉ែត្រទិសអាគ្នេយ៍ឧបទ្វីបកូរ៉េផែនការនេះ វាគុំអញ្ចាក់កិច្ចប្រតិបត្តិការកម្ពុជាមីស៊ីលដោយជាក់លាក់កោះហ្គាំជាកន្លែងរស់នៅរបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកចំនួន 163,300 នាក់ និង មាន មូលដ្ឋាន យោធា សហរដ្ឋ អាមេរិក មួយកន្លែង ដែលមានរួមបញ្ចូល នាវា មុជ ទឹក មួយកង មូលដ្ឋាន មួយ លើកងទ័ពអាកាស និង ពួក ឆ្មាំឆ្នេរសមុទ្រ មួយ ក្រុម ផង ដែរ តាម មេធាវី របស់ អ្នកស្រី យូជា មានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកថាប្រទេសចិននឹងប្រឈមនឹងផលវិបាកប្រសិនបើចិននៅតែធ្វើឲ្យមានការបាត់ខ្លួនអ្នកស្រីយូជាដោយបង្ខំអ្នកស្រីជាស្ត្រីមេម៉ាយរបស់លោកយូជាបូជាលីភីរង្វាន់ លោកសារ៉ាត់ហ្គិនសឺ ដែលជាមេធាវី តំណាងគូស្វាមីភរិយានេះ បានមានប្រសាសន៍ប្រាប់VOA ថាការនេះនឹងធ្វើឲ្យរដ្ឋាភិបាលចិនអាម៉ាមុខជាសាធារណៈ នឹងលើកទឹកចិត្តរដ្ឋាភិបាលឲ្យទៀតឲ្យទៀត ទទួលការយល់ព្រមពីសភាដំណាងរាជអាមេរិកនៅខែក្រោយបន្ទាប់ពីមានសញ្ញាថាសេដ្ឋវិមានគ្មានបំណងវេតូចំទាស់ទីនោះលោកមេធាវី ជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីប្រសិទ្ធអង្គការសហប្រជាជាតិចង់ឃើញការឃុំខ្លួនបណ្ដោះអាសន្នថយចុះ ខណៈការកែតម្រង់កំពុងបន្តក្នុងប្រព័ន្ធយុត្តិធម៌កម្ពុជានិងកិច្ចសន្ទនារវាងខ្ញុំបាទនិងលោកសង្ឃសុផាតនៃ VOA ស្ដីពីកុមារីកម្ពុជា5រូបមកដល់សហរដ្ឋអាមេរិកដើម្បីចូលរួមប្រកួតផ្ដាច់ព្រ័ត្រជាសកលក្នុងកម្មវិធី Technovation World Pitch នៅក្រុមហ៊ុន Google បន្ទាប់ពីសេចក្តីរាយការណ៍នៃកិច្ចសន្ទនានេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីពីការប្រឆាំងអំពើពុករលួយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រាបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលនឹងពិភាក្សាអំពីបទដ្ឋាននៃការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនៅកម្ពុជាដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ012 51 51 94ហើយលោកអ្នកក៏អាចសរសេរសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebookដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នៅថ្ងៃទី3នៃដំណើរទស្សនកិច្ចនៅកម្ពុជាអ្នកស្រី Rona Smith អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាបានជួបពិភាក្សាការងារជាមួយលោករដ្ឋមន្ត្រីក្រសួងយុតិធធម៌និងក្រុមមន្ត្រីនៃក្រសួងនេះក្នុងជំនួបនោះអ្នកស្រីបានថ្លែងចាប់អារម្មណ៍ចំពោះកំណែទម្រង់ក្នុងស្ថាប័នយុត្តិធម៌តែបានសម្ដែងក្តីបារម្ភមួយចំនួនពាក់ព័ន្ធនឹងការឃុំខ្លួនបណ្ដោះអាសន្ននិងការដាក់ទោសដល់ប្រឡាយដោយហ្វូងមហាជនពលគឺការវាយសម្លាប់ជនសង្ស័យបន្ទាប់ពីហេតុការណ៍ព្រហ្មទណ្ឌជាក់ស្ដែងណាមួយបានកើតឡើងលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅអ្នកស្រី Rona Smith ប្រេសិតអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានកោតសរសើរដល់កំណែទម្រង់របស់ក្រសួងយុតិធធម៌ហើយបានស្នើឲ្យមានការកែទម្រង់បន្ថែមលើប្រព័ន្ធយុតិធធម៌ព្រហ្មទណ្ឌដូចជាការកាត់បន្ថយនៅចំនួននៃការឃុំខ្លួនបណ្ដោះអាសន្ននិងការទប់ស្កាត់មិនឲ្យមានការដាក់ទោសដោយហ្វូងមហាជននេះបើតាមការឲ្យដឹងរបស់អ្នកនាំពាក្យនៃក្រសួងយុតិធធម៌លោកជិនម៉ាលីននៅថ្ងៃប្រហ័សការថ្លែងរបស់លោកជិនម៉ាលីនយ៉ាងដូចនេះកើតមានឡើងក្រោយពីជំនួបរយៈពេលជាង1ម៉ោងរវាងអ្នកស្រី Smith ជាមួយក្រុមមន្ត្រីនៃក្រសួងយុតិធធម៌និងរដ្ឋមន្ត្រីនៃក្រសួងនេះគឺលោកអង្គវង្សវឌ្ឍនាដែលបានធ្វើឡើងនាថ្ងៃប្រហ័សនេះនៅក្រសួងយុតិធធម៌អ្នកនាំពាក្យក្រសួងយុតិធធម៌លោកជិនម៉ាលីនថ្លែងប្រាប់អ្នកសារព័ត៌មានយ៉ាងដូចនេះអ្វីដែលជាការព្រួយបារម្ភរបស់គាត់គឺគាត់ឃើញមានការឃុំខ្លួនបណ្ដោះអាសន្នហ្នឹងវាកើតឡើងច្រើនណាបើថារឿងស្អីក៏ឃើញថាមានការឃុំខ្លួនបណ្ដោះអាសន្នគាត់ចង់ឲ្យមានការនៅក្រៅឃុំបណ្ដោះអាសន្នឬមួយក៏ការអនុវត្តទោសហ្នឹងបើអាចជឿបានកុំដាក់ពន្ធនាគារអាចជាទោសអីផ្សេងដែលក្រៅពន្ធនាគារដូចជាទោសសហគមន៍ឬក៏ទោសជំនួសឬក៏ឲ្យនៅក្រៅឃុំស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការលោកបន្តថាការដែលអ្នកស្រីចង់ឲ្យការឃុំខ្លួនបណ្ដោះអាសន្នមានចំនួនតិចគឺដោយមានការបារម្ភអំពីការកកស្ទះនៅក្នុងពន្ធនាគារដែលអាចបង្កជាវិបត្តិនៅគ្រាដែលរដ្ឋាភិបាលផ្ដើមយុទ្ធនាការបង្ក្រាបការប្រើប្រាស់និងជួញដូរគ្រឿងញៀនលោកជិនម៉ាលីនបានបញ្ជាក់បន្ថែមទៀតថារដ្ឋាភិបាលបានសម្រេចយកខេត្តបាត់ដំបងដែលស្ថិតនៅភាគពាយព្យនៃប្រទេសកម្ពុជាធ្វើជាទីកន្លែងសាកល្បងសម្រាប់ដាក់អ្នកទោសនៅតាមសហគមន៍នេះគឺមានន័យថាអ្នកទោសនឹងតម្រូវឲ្យទៅធ្វើកិច្ចការនៅតាមសហគមន៍ជំនួសឲ្យការស្ថិតនៅក្នុងពន្ធនាគារក៏ប៉ុន្តែលោកថាការនេះអាចធ្វើទៅបានលុះត្រាតែសាធារណជនឬពលរដ្ឋរស់នៅតាមសហគមន៍យល់ពីនីតិវិធីនៃការដាក់អ្នកទោសទាំងនោះដើម្បីបញ្ជាការវាយសម្លាប់ដោយហ្វូងមហាជនដែលជានិន្នាការមួយកំពុងកើតឡើងនិងបង្កក្តីបារម្ភដល់ពលរដ្ឋកម្ពុជាទី1គឺគម្រោងសាកល្បងនៃការអនុវត្តទោសក្រៅពន្ធនាគារទី2គឺការផ្សព្វផ្សាយអប់រំដោយសាធារណជនហើយខាង UN គេនឹងជួយគ្រប់គ្រងក្នុងការផ្សព្វផ្សាយការអប់រំនឹងតាមរយៈ sport ណាពាណិជ្ជកម្មតាមរយៈកម្មវិធីសិក្សាតាមរយៈ Facebook ទីគ្រប់មធ្យោបាយទាំងអស់ដែលអាចជ្រាបទៅដល់សាធារណជនអាចយល់បានច្បាស់ពីបញ្ហាហ្នឹងណាយើងមិនអាចអនុវត្តគម្រោងសាកល្បងដោយមិនមានការអប់រំការផ្សព្វផ្សាយបានទេអ្នកស្រី Smith អ្នកជំនាញការរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាបានចាប់ផ្ដើមទស្សនកិច្ចរបស់អ្នកស្រីកាលពីថ្ងៃអង្គារដោយបានជួបជាមួយមន្ត្រីរដ្ឋាភិបាលទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាហើយកាលពីម្សិលមិញនេះអ្នកស្រីក៏បានជួបជាមួយក្រុមមេដឹកនាំសហជីពផងដែរទស្សនកិច្ចរបស់អ្នកស្រីដែលនឹងពិនិត្យមើលសិទ្ធិកុមារនិងស្ថានភាពសិទ្ធិមនុស្សទូទៅនេះគ្រោងនឹងបញ្ចប់នៅថ្ងៃទី18ខែសីហាខាងមុខនេះក្នុងដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃនេះអ្នកស្រីក៏គ្រោងនឹងជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលសំខាន់ៗមួយចំនួនទៀតអ្នកនាំពាក្យនៃក្រសួងយុតិធធម៌លោកជិនម៉ាលីនក៏បានបញ្ជាក់ផងដែរថាក្នុងកិច្ចពិភាក្សារវាងអ្នកស្រី Smith និងរដ្ឋមន្ត្រីនៃក្រសួងយុតិធធម៌ អ្នកនាំពាក្យរូបនេះក៏បានឲ្យដឹងផងដែរថាក្រសួងកំពុងធ្វើទំនើបកម្មប្រព័ន្ធព័ត៌មានវិទ្យានឹងទិន្នន័យដើម្បីចុះបញ្ជីរឿងក្តីនិងគ្រប់គ្រងសំណុំរឿងក្តីលោកថាទំនើបកម្មដែលទទួលបានការជួយជ្រោមជ្រែងពីដៃគូអភិវឌ្ឍនិងអង្គការសហប្រជាជាតិនេះនឹងពង្រឹងប្រសិទ្ធភាពការងាររបស់មន្ត្រីយុតិធធម៌ ពីវិស័យយុតិធធម៌នៅកម្ពុជាលោកជិនម៉ាលីនបានឲ្យដឹងទៀតថាក្រសួងយុតិធធម៌កំពុងរៀបចំបង្កើតបណ្ណាល័យអេលិចត្រូនិកឬ e-library លោកថាបណ្ណាល័យនេះនឹងធ្វើការចងក្រងឯកសារច្បាប់នានាសម្រាប់ជាជំនួយដល់ចៅក្រមនិងព្រះរាជអាជ្ញាក្នុងការសម្រេចសេចក្តីក៏ដូចជាការផ្សព្វផ្សាយសារក្រមសាលដីកានិងសេចក្តីសម្រេចរបស់តុលាការដល់សាធារណជន ក្នុងវិស័យយុតិធធម៌ដែលអ្នកស្រីយល់ថាកំពុងស្ថិតនៅក្នុងក្តីបារម្ភច្រើននៅឡើយ កាលពីខែមិថុនាឆ្នាំ 2017 នេះអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានចេញរបាយការណ៍មួយបង្ហាញពីអ្វីដែលខ្លួនហៅថាប្រព័ន្ធតុលាការនៃភាពអយុត្តិធម៌នៅកម្ពុជាដែលបានវាយប្រហារលើក្រុមដែលមានទស្សនៈផ្ទុយពីរដ្ឋាភិបាល របាយការណ៍ដែលត្រូវបានចេញផ្សាយកាលពីថ្ងៃទី 30 ខែឧសភា បានដឹងថា ចាប់តាំងពីការបោះឆ្នោតសកលលើកចុងក្រោយ នាខែកក្កដាឆ្នាំ 2013 ប្រព័ន្ធយុតិធធម៌ព្រំប្រទានកម្ពុជាហាក់ដូចជាវាយប្រហារជាប្រព័ន្ធមកលើអ្នកការពារសិទ្ធិមនុស្សនិងសកម្មជននយោបាយប្រឆាំងជាច្រើនរូបដែលពេលនេះកំពុងជាប់ក្នុងមន្ទីរឃុំឃាំងនិងគ្មានអម្រេចនៃសេរីភាពរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំ Cambodia Identity Product បានមកដល់សហរដ្ឋអាមេរិកដើម្បីចូលរួមការប្រកួតផ្ដាច់ព្រ័ត្រជាសកល កម្មវិធី Technovation World Pitch នៅក្រុមហ៊ុន Google ក្នុងតំបន់បច្ចេកវិទ្យា Silicon Valley នៃរដ្ឋ California កាលពីយប់ថ្ងៃពុធពួកគេបានចូលរួមការប្រកួតថ្ងៃទី 1 ដែលផ្ដោតទៅលើការបង្ហាញកម្មវិធីអាប់របស់ពួកគេដល់ក្រុមអ្នកវិយតម្លៃដែលគេហៅថា Pitch លោកសង្ឃសុផាតនៃ VOA បានទៅចូលរួមដោយផ្ទាល់នៃការប្រកួតថ្ងៃទី 1 នេះសូមលោកអ្នកនាងស្ដាប់កិច្ចសន្ទនាផ្ទាល់តាមទូរស័ព្ទរវាងខ្ញុំបាទនិងលោកសង្ឃសុផាតដូចតទៅជម្រាបសួរលោកសុផាតបាទ បាទសូមជម្រាបសួរលោកវឌ្ឍនាក៏ដូចជាប្រិយមិត្ត VOA ទាំងអស់ពីសន្តិក្រុង San Francisco រដ្ឋ California បាទលោកសុផាតតើអាចជម្រាបជូនប្រិយមិត្តអ្នកស្ដាប់របស់ VOA យើងបានទេថាតើថ្ងៃប្រកួតទី 1 នេះមានលក្ខណៈដូចមួយដូចទៅបាទបាទមុននឹងខ្ញុំចូលលម្អិតក្នុងនេះគ្រាន់តែចង់បញ្ជាក់ដល់ប្រិយមិត្តជាថ្មីម្ដងទេបាទថាកម្មវិធីប្រកួត Technovation World Pitch នេះបាទដែលមានកុមារីកម្ពុជា ចំនួន 5 អ្នកចូលរួមនេះគឺថាមានជាការប្រកួតបង្កើតកម្មវិធីតាមទូរស័ព្ទគឺ mobile app នេះដើម្បីដោះស្រាយបញ្ហាក្នុងសហគមន៍របស់យុវតីកុមារីនិងយុវតីនៅក្នុងសហគមន៍របស់ខ្លួនទូទាំងពិភពលោកបាទដោយមានការជ្រើសរើសពីក្រុមរហូតដល់ជាង 1000 ក្រុម 1100 ក្រុមឯណោះ បាទ ហើយដែលមានក្រុមសរុបចំនួន 12 ដែលបានជាប់ចូលការប្រកួត ផ្ដាច់ព្រ័ត្រដែលជាលើកទី 1 ហើយដែលមានក្រុមពីប្រទេសកម្ពុជា បាទប្រកួតនៅក្នុងចំណោមក្រុម 6 ពីអាយុ 10 ទៅ 15 ឆ្នាំ និង 6 ក្រុមទៀត ពីអាយុ 15 ដល់ 18 ឆ្នាំ ដូច្នេះខ្ញុំចង់បញ្ជាក់ថាការប្រកួតនេះមិនមែនប្រកួតជាមួយ 11 ក្រុមទេ គឺប្រកួតជាមួយ 5 ក្រុមផ្សេងទៀត ដោយសារគេចែកតាមអាយុ បាទ ហើយលក្ខណៈពិសេសមួយទៀត បាទ គឺថាការប្រកួតនេះ កាលពីយប់ ថ្ងៃពុធនៅក្នុងរដ្ឋ California នេះគឺ 5-6 ម៉ោងមុននេះប៉ុណ្ណោះបាទគឺ Google តែម្ដងហើយព្រមទាំង Google គឺជា internet មួយ Silicon Valley គឺនៅប្រហែលជា 62 គីឡូម៉ែត្រខាងត្បូងនៃទីក្រុង San Francisco ដែលខ្ញុំកំពុងស្ថិតនៅនេះបាទដែលតំបន់នេះបាទលក្ខណៈពិសេសនៃការប្រកួតនេះគឺថាប្រព្រឹត្តធ្វើនៅចំកណ្ដាលតំបន់បច្ចេកវិទ្យាតែម្ដងហើយគឺជាការប្រកួតពីក្រុមយុវតីពីពិភពប្រទេសផ្សេងៗបាទដែលបានជាប់ដល់ពេលក៏មានន័យថាគឺថាគាត់ខ្លាំងមែនតើហើយបានមកដល់ទីនេះហើយការប្រកួត ឈ្មោះដែលគេប្រើសំខាន់ហ្នឹងគឺថា pitch ហើយខ្ញុំសូមបញ្ជាក់ថាពាក្យ នៅផលិតផលបង្ហាញនៅកម្មវិធីរបស់ខ្លួនហ្នឹងទៅដល់ក្រុមអ្នកវិយតម្លៃដែលក្រុមអ្នកវិយតម្លៃឬចៅក្រមហ្នឹងគឺគាត់ជាអ្នកជំនាញខាងផ្នែកហ្នឹងគាត់នឹងពិចារណាអំពីថាតើផលិតផលគឺអាបហ្នឹងក្នុងករណីនេះគឺអាបដែលយុវតីនឹងកុមារីបានបង្កើតហ្នឹងមានលក្ខណៈបច្ចេកវិទ្យាកម្រិតណាដែរដោះស្រាយបញ្ហាអ្វីដែរបាទហើយដូចនេះបានក្រុមនីមួយៗមាន 4 ដែលបានប្រកួតនឹងបាទបាទលុកសផាតតើក្រុមកុមារីកម្ពុជាយើងបានលទ្ធផលយ៉ាងណាហើយបាទបាទចំពោះលទ្ធផលហ្នឹងគឺថាយើងអត់ដឹងទេដល់ថ្ងៃស្អែកបាទស្អែកនឹងសំទោសថ្ងៃប្រហោះគឺថ្ងៃនេះថ្ងៃនេះល្ងាចយប់នេះនឹងមានជាការប្រកួតចុងក្រោយហើយហើយនឹងយើងនឹងដឹង ក្រុមនីមួយៗមានឱកាស pitch ហ្នឹងមានន័យថាបង្ហាញផលិតផលខ្លួនហ្នឹងរយៈពេលតែ កុមារីកម្ពុជាហ្នឹងគឺថាជាក្រុមដែលបានបង្ហាញភាពដូចថាទំនុកចិត្តខ្លាំងជាងគេសម្រាប់ខ្ញុំផ្ទាល់ក៏មានការភ្ញាក់ផ្អើលដែរព្រោះខ្ញុំបានឃើញវីដេអូនៃការបង្ហាញរបស់ពួកគេមុនមុនទៅហើយបាទហើយជាទូទៅកុមារីខ្លះគាត់ជើញមកដល់គាត់ធ្វើដំណើរឆ្ងាយផងគាត់មានការនឿយហត់តែតែជាពួកកុមារីកម្ពុជាខ្ញុំឃើញថាមានទស្សនៈអ្នកចូលរួមជាច្រើនមានមានការចាប់អារម្មណ៍ថាគាត់និយាយបានល្អមែនតើ បាទហើយគាត់បង្ហាញពីផលិតផលគាត់គឺឈ្មោះ Cambodia Identity Product ហ្នឹងគឺជាកម្មវិធី app តាមទូរស័ព្ទដែលលក់ផលិតផលខ្មែរគម្រោងដែលគាត់ចង់ដោះស្រាយហ្នឹងគឺគាត់ចង់ដោះស្រាយកម្មថយភាពក្រីក្របាទការប្រកួតនេះគឺថា app មួយហ្នឹងគាត់ដែលបានជាប់ហ្នឹងគឺជាប់នៅក្នុងប្រធានបទនៃគោលដៅមានអភិវឌ្ឍដោយមានស្ថិរភាពរបស់ UN ហ្នឹង ក្នុងផ្នែកចំនួន 6 បាទមានតាំងពីខាងសុខភាពការអប់រំឯជាដើមហ្នឹងគាត់ជាប់បាននៅក្នុងការកម្មថយភាពក្រីក្រចឹងគាត់បានជាប់រហូតមកប្រកួតនៅទីហ្នឹងហើយនៅក្នុងការប្រកួតនេះគេនឹងរើសថាតើក្នុងក្រុមទាំង ខ្ញុំគិតតែគាត់ខ្ញុំគិតតែគាត់ជឿជាក់ថា ចឹងមានថាគាត់ហាត់ខ្លួនឯងគាត់ប៉ុន្តែគាត់ថាគ្រូបង្វឹកហ្នឹងគាត់អាចគាត់បានកញ្ញាពុធិរាទេពពុធិរាហ្នឹងបាទគាត់បានវាបង្វឹកកុមារីហ្នឹងតាម អត់តែមិនដល់ឈ្នះបាទលោកសុផាតយើងមានពេល 20 វិនាទីទៀតលោកសុផាតមានអីនិយាយជាចុងក្រោយបាទខ្ញុំចង់និយាយថាអ្នកដែលចូលរួមមានការចាប់អារម្មណ៍ច្រើនហើយគួរចាប់អារម្មណ៍ដែរគឺមាន Bora Khmer Kang Dai Quat Fukan by Google, that can particularly got ban, Lou Dum Nang, got change to cam and Tontan ban, they got change I got ban the room jam Cabacutan, told page up and Doma got mean carum poop and then you can answer what that by some prey, but don't can pick hang mock how you know try. បរិយាកាសយើងនឹងដឹងលទ្ធផលទាំងខ្ញុំកំពុងតែរងចាំផងដែរបាទ អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខេត្តស្ដីពីការប្រឆាំងអំពើពុករលួយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោកព្រៀបកុលនាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាលោកព្រៀបកុលនឹងពិភាក្សាអំពីបទដ្ឋាននៃការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនៅកម្ពុជាហើយក្រោយពីកម្មវិធី Hello VOA នេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោក សាយម៉ូនី ដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកម៉ូនីបាទបាទសូមអរគុណវឌ្ឍនាបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងប្រទេសកម្ពុជាគេកម្រនឹងលឺណាស់ពីការស៊ើបអង្កេតអំពីអំពើពុករលួយដែលពាក់ព័ន្ធនឹងអ្នកមានលុយឬក៏មន្ត្រីមានអំណាចធំធំនោះបាទហើយបើទោះបីជាមានការស៊ើបអង្កេតម្ដងមកកាលទៅលើមន្ត្រីថ្នាក់ក្រោមមួយចំនួនហ្នឹង ក៏ការស៊ើបអង្កេតទាំងនោះហាក់មិនសូវទទួលបានផ្លែផ្កាជាដុំកំភួនដើម្បីយកមកបង្ហាញជូនសាធារណជនទូទៅឲ្យបានដឹងនិងឃើញឡើយបាទផ្ទុយទៅវិញអ្នករិះគន់ខ្លះលើកឡើងថាបើមន្ត្រីដែលជាប់ពាក់ព័ន្ធនឹងអំពើពុករលួយទាំងនោះមានខ្សែឬក៏មានខ្នងក្រាស់ទៀតនោះ គឺថានឹងមិនសូវមានអីកើតឡើងចំពោះមន្ត្រីទាំងនោះធ្ងន់ធ្ងរទេបាទបើទោះបីជាពួកគេត្រូវបានរកឃើញថាពិតជាបានប្រព្រឹត្តអំពើពុករលួយមែនក៏ដោយនោះបាទទោះយ៉ាងថ្មីៗនេះមានមន្ត្រីជំនួយការម្នាក់នៅក្រមរក្សាអភិវត្តកម្ពុជាត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញទោះបីជាមន្ត្រីនោះត្រូវបានរកឃើញថាបានប្រព្រឹត្តអំពើពុករលួយក៏ដោយហើយមនុស្សបន្តិចនោះគឺថាមានមន្ត្រីនៃសាលាក្រុងភ្នំពេញពីរនាក់ទៀតក៏ត្រូវបានដោះលែងឲ្យមានសេរីភាពដែរ ទោះបីជាពួកគេមានពិរុទ្ធភាពក្នុងករណីកັບកេងលុយសាធារណៈក្តីបាទ តែច្បាប់ប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជានឹងមានបទដ្ឋានសម្រាប់អនុវត្តបែបណាបាទឬយើងនិយាយសាមញ្ញថាមានស្តង់ដារសម្រាប់អនុវត្តបែបណាចំពោះជនប្រព្រឹត្តអំពើពុករលួយនោះបាទនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីបញ្ហានេះដូច្នេះបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ 081 51 94 ឬមតិយោបល់របស់លោកអ្នកមកយើងខ្ញុំគឺ Facebook របស់យើងខ្ញុំបាទគឺ VOA ខ្មែរបាទវាគ្មិនប្រចាំខែរបស់យើងដោយលោកវឌ្ឍនាបានជំរាបជូនលោកអ្នកនាងជាងគឺលោកព្រៀបកុលជានាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាបាទពេលនេះលោកកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់យើងខ្ញុំក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកព្រៀបកុលបាទបាទសូមអរគុណលោកព្រៀបកុលដែលតែងតែបាន ឆ្លៀតពេលជើញចូលរួមក្នុងកម្មវិធីរបស់យើងជាប្រចាំបាទរួមទាំងយប់នេះផងជាការចាប់ផ្ដើមលោកព្រៀបកុលដូចខ្ញុំរៀបរាប់ពីខាងដើមស្រាប់តើរឿងរ៉ាវដែលពាក់ព័ន្ធនឹងមន្ត្រីទាំងអស់ហ្នឹងហើយត្រូវបានដោះលែងហ្នឹងវាកើតឡើងយ៉ាងម៉េចបាទហើយតើលោកមើលឃើញការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយហ្នឹងយ៉ាងម៉េចនៅក្នុងប្រទេសកម្ពុជាហ្នឹងបាទបាទអរគុណលោកមនីបាទករណីដែលយើងឃើញថា មន្ត្រីឬក៏បុគ្គលិកនៅក្នុងស្ថាប័នមួយចំនួនដែលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចាប់បញ្ជូនទៅតុលាការហើយមានទាំងផុសតាងហើយមានករណីខ្លះបានត្រូវបានកាត់ទោសថាមានជាប់នៅបទល្មើសព្រហ្មទណ្ឌពុករលួយនឹងហើយក៏ប៉ុន្តែតុលាការបានសម្រេចដោះលែងគាត់វិញឲ្យព្យួរទោស ឲ្យគាត់មានសេរីភាពនៅក្រៅការឃុំឃាំងយើងមានការភ្ញាក់ផ្អើលហើយយើងមានសំណួរមានចម្ងល់ថាហេតុអីបានជាមានករណីបែបហ្នឹងកើតឡើងធ្វើឲ្យយើងមើលឃើញថាការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនេះគឺនៅមិនទាន់មានលក្ខណៈមើលម៉ាត់មិនទាន់មានលក្ខណៈមុតស្រួចពេញលេញនៅឡើយទេហើយមានមតិសាធារណៈឬក៏មន្ត្រីជំនាញខាងច្បាប់ លោកគិតថានៅមានស្តង់ដារ2នៅក្នុងការអនុវត្តច្បាប់នេះសម្រាប់ខ្ញុំយល់ថាមិនមែនត្រឹមស្តង់ដារ2ទេបាទមានច្រើនជាង2បើយើងមើលពីការអនុវត្តច្បាប់ bà miền cả này khá họ dương mưa ta thả tô quạt nắng ngôn đấy ở bên tai đọt bề tại quạt miền nong miền sai rồi còn miền lôi chẳng tớ tô quạt nắng tớ chỉ sao từ mình bà hai bộ đường cáp siêu tô tiết tớ chỉ ở tô từ mình hai cả này khá tô nương dương mưa tới đôi tui để bà đôi đôi mưa tới đôi sao để và lại tớ chỉ cắt đây nắng ngôn chụp tô ngôn ngô hãy nâng pi song đa hay bây giờ ngọp tới na hãy nâng miền song đa xây tiết để tàu nâng cá khum khai ta khum luôn mình đo son cá khum luôn nơi mình nơi pe này mình toàn miền cá cắt đây mình toàn miền cá sườn kề nấng là tới khum lơ pe gặp nát rồi dặn pe du và chẳng tới dương mưa khơi rụp hiệp này cả nó vật bạc đấy nơi miền chán song đá nè và trong mưa tới mình khơi pi đây nhầm khơi vẽ hụ song đá và ở cồn lục mà đi xong ở cồn lục prep call bạn đã bàn sang khai tru tru bạn đã lấy dương miên lục nét sáp cầm pung tại tru sáp châu bạn cứ nét sấy sầm bồ pi khang rít nịp nông pênh và xong chấm rít xua nét sấy sầm bồ bạn cha chấm rít xua lục prep call bằng cha chấm rít xua bạn xong chơi bạn cha xong cú đánh chết đánh thà ta bắp chăng tới tô cổ lối nữa xưa thà tha thơ chẳng mạch làm bay ở miền sập thiệt đó hay xưa tha đánh á ca từ tô cổ lối nữa đôi chia mình tự nè mình tự toàn từ miền kia nữa toàn từ miền kia do thải tật thải phơn hay ở nắng hai thà ca tô cổ lối đây mùi tiết đôi chia cua sa bẹ lì ở tây tạ dọc chốn ở bẹ lì nằm bay bọc hạ diện nhiệt phùng khi ban ta cùng bơi quan riêng lùi khải hai tự do lùi khi bay quan riêng cắt vô nhẹ khác ở ban buồn quan riêng lần tiệp ban cùng bơi quan hay cắt vô bay quan xưa thắt ta anh đang chỉ cả lùi chip đây lùi chip lùi bị chia bỏ đây anh đang trả những nhân sự người ta còn nói trả bà sôm ở côn lục sấy sầm bồ bà sôm chuyên lục điệp cờ mà bà sôm ở côn bọc sấy sầm bồ tệ tông đang sầm nô tím muối thà thưa dạng mét nằm bay ở miền bờ sườn phìp nơi công ca bị chụp chăng ở bờ bọc lối ní ca đài dương sừng kết khơi bắp bị sao lơ bị phụp lốp kê chập đam tầm bông cứ ca ăn vặt bắp bị chăng ở bờ bọc lối nâng mờn mặt tăng rắn đợi cái miếng ca ăn được cua trong lựa ưu họ nơi bật tế chất khang dưỡng cứ nơi không đồng bọn là riêng dưỡng ní cứ bật tế xứng hạm rấy nơi bê đa cái chạp đa có sang bật tế đồng bốn nơi không tu sử vật nam học sắp thạp bật nấc rồi bỏ họ xứng hạm rấy lục lý văn dưỡng nước quạt ban án vật bắp chẳng bơ bực lùi nước tăng pi đồng bốn mình trai đi chá rồi có án nẹt đài bẩm rao bật chia bỏ rõn nấc cứ mình trợ ban dụng vô xót lời nơi bê đã chạp bàn thá cho bẹ pon nâng ca bật ẩm bơ bọc lối ca cặp kênh rồi có ca kênh bảo vanh lối triệt triệt đàm ní cứ chia cùng ru ưu hòm mỗi đại dân khơi miền bắc thiệp hai bật tế chữ tra nơi không nộp bón có ban do cùng ru tám đôi chia bật tế Hồng Kông triệt đám kia do cùng ru tám nâng hai dân khơi bật tế thằng pi nâng cứ bơ bọc lối miền tây hai ca đi chụp ra chưa lươn được thằng sọc kia nâng cứ miền chuẩn tu lươn mình tèn ở bề đáy làm bơ bọc lối miền tây tuổi nâng tệ tông nâng bật sự tập hiệp hay coi bị cái anh watch bắp ban miền bật sự tập hiệp ấy bán cái chạp đám lực cùng rong anh watch rồi có anh watch được cả ọp rôm plap đầu phun nọt cùng đất bị chìa bỏ rọt ao sờ lanh được hiệp sạt sầm sờ lanh sờ chật tập hiệp hay khai để chìa vập thò mũi đại bỏ rọt cái miền hiệp smart trắng miền ca từ từ khẩu từ tuần tâm nâng cái ao miền tây đi cá miền bạ bị vọt cục cồn làm bay cầm oi quạt nâng miền hạt Paul miền lét tới bật bật ông bơ bọc lối chẳng ní cứ chia cùng rú mỗi này cả anh vọt chẳng bơ bọc lối đại miền bật sự thiệp và tiện tông nâng sủng nô tị pì ca do lối do ai đại chi chủng này này do thân bị ca rồi còn tây đi ca trôn vọt đại chỉ lối bật tịnh tụi ní vì chỉ riêng mỗi đại thọp cả miền cả lòng mà hơi lời ní nơi tại miền tiệt vận tải tạm kiểm đắng vì hạ đội chia miền ca thôi bận tách tại xa ấy đại xa miền dùng ca này ca ba bạc khái rồi gặp bạc thom nâng tam thì nghĩa kia ca bạc thom ប្រាក់ឧបត្ថម្ភតាមធនាគារនេះបានកាត់បន្ថយការដែលគេកាត់លុយគាត់ហ្នឹងគួរសមហើយខ្ញុំឃើញថាជាដំណោះស្រាយមួយហ្នឹងគឺមានភាពល្អប្រសើរប៉ុន្តែបើសិនជានៅតែមានគួរតែមានការរាយការណ៍ទៅក្រសួងពាក់ព័ន្ធសម័យក្រសួងហើយនិងអង្គភាពប្រឆាំងអំពើពុករលួយដើម្បីឲ្យពិនិត្យមើលបញ្ហាហ្នឹងបាទបាទសូមអរគុណលោកព្រាបកុលបាទមុននឹងខ្ញុំបកគលនីតិបន្ទាប់ជូនលោកអ្នកស្ដាប់ដែលកំពុងរងចាំសួរនោះដោយសារលោកស្រីសម្បូរសួរមួយសំណួរទៀតតាក់ទងទៅនឹងការកាត់លុយបាទឬក៏ថ្លៃទឹកថ្លៃភ្លើងនៅពន្ធនាគារអីហ្នឹងអាហ្នឹងអាចរាប់ជាអំពើពុករលួយអត់ហើយតាមដែលលោកលើកឡើងថាទម្រង់នៃអំពើពុករលួយឬក៏ស្តង់ដារអំពើពុករលួយមានពហុនោះបាទតើអាហ្នឹងជាប្រភេទអំពើពុករលួយមួយដែលគួរត្រូវបានស៊ើបអង្កេតទេឬក៏វាតូចតាចពេកមិនចាំបាច់ទៅស៊ើបអង្កេតនោះទេបាទបាទបើសិនជាអ្វីដែលប្រព្រឹត្តដោយមន្ត្រីខុសពីច្បាប់ខុសពីគោលនយោបាយរដ្ឋាភិបាលទាំងអស់ហ្នឹងយើងអាចចាត់ទុកថាជាអំពើខុសច្បាប់អំពើខុសច្បាប់នេះគួរតែមានការពិនិត្យមើលការស៊ើបអង្កេតមើលបើទោះបីជាតិចឬច្រើនករណីតូចឬធំឬយើងគិតថាវាមិនជាធំក៏ដោយក៏ប៉ុន្តែបើសិនជាយើងមិនពិនិត្យមើលយូរៗទៅវាជាទម្លាប់ហើយវាអាចធ្វើឲ្យរាលដាលតទៅទៀតនៅពេលដែលវាប៉ះពាល់ដល់ប្រជាពលរដ្ឋក្រីក្រវាប៉ះពាល់ដល់អ្នកទោសដែលគ្នាមានជីវភាពលំបាកវាប៉ះពាល់ដល់ក្រុមគ្រួសារនៃអ្នកទោសហ្នឹងគឺតិចតួចមែនក៏ប៉ុន្តែវាប៉ះពាល់ដល់ជីវភាពប៉ះពាល់ដល់សតិអារម្មណ៍គាត់អញ្ចឹងត្រូវតែមានការពិនិត្យមើលហើយនឹងការស៊ើបអង្កេតមើលបាទបាទសូមអរគុណលោកព្រាបកុលបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះយើងកំពុងជជែកពិភាក្សាគ្នាអំពីបទដ្ឋាននៃការអនុវត្តច្បាប់ប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាបាទដោយមានលោកព្រាបកុលនាយកប្រតិបត្តិនៃអង្គការដំណាភៀបកម្ពុជាជាវាគ្មិនបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមនោះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងរងចាំសួរបាទគឺលោកវិសាលមកពីខាងខេត្តកំពង់ចាមបាទសូមជម្រាបសួរលោកវិសាលបាទសូមជម្រាបសួរលោកសៃមលីជម្រាបសួរដល់វាគ្មិនលោកព្រាបកុលផងបាទជម្រាបសួរបាទបាទអរគុណចេះតាក់ទងប្រធានបងឯងនឹងវាជាការល្អខ្ញុំបានឃើញនៅក្នុងទំព័រ page Facebook ខ្ញុំអំពីអាការដែលមន្ត្រីនៅតាមច្រកទ្វារខាងខេត្តស្វាយរៀងនៅជិតព្រំដែនបវត្តដែនហ្នឹងឃើញមានការជនជាតិវៀតណាមចែកជិះម៉ូតូចូលដីខ្មែរហុចលុយ 50,000 ដុងក្នុងម៉ូតូមួយអញ្ចឹងណាដប់ម្នាក់ពីរអ្នកក៏ដោយចូលមកហូរដោយអត់មានឃើញវិធីសាស្ត្រហើយមន្ត្រីនេះគេអង្គុយយកលុយស្រួលហ្មងហុចលុយដាក់ចូលក្នុងកញ្ច្រែងហុចលុយដាក់ចូលកញ្ច្រែងមានអ្នកទទួលអញ្ចឹងទៅណាហើយអាហ្នឹងយើងគិតថាវាជាអំពើពុករលួយដែរឬមួយក៏យ៉ាងម៉េចឬមួយក៏មានការអនុញ្ញាតពីមន្ត្រីឬក៏រដ្ឋាភិបាលនឹងក៏បណ្ដោយឲ្យអភិបាលខេត្តឬក៏អីចាំទទួលលុយអញ្ចឹងចូលមកដោយគ្នាឃើញមានលិខិតឆ្លងដែនឯត្រឹមត្រូវហ្នឹងអានឹងចាត់ទុកថាជាអំពើពុករលួយដែរឬទេហើយនឹងមួយចំណុចទៀតនៅក្នុងប្រព័ន្ធអ៊ីនធឺណិតដែលមានលបែងស៊ីសងច្រើនប្រភេទហ្នឹងឃើញមានឡាយតាមអ៊ីនធឺណិតហ្នឹងហើយគេតែងមានការបើកឲ្យអ្នកដែលចូលទៅលេងហ្នឹងតែគេមានអ្នកខ្លះក៏គេប្រើនៅតាមប្រព័ន្ធអ៊ីនធឺណិតក្នុងលក្ខណៈជា Facebook អីដែរប៉ុន្តែវាក្នុងហ្នឹងវាមានលបែងស៊ីសងហើយអ្នកដែលគេបង្កើតហ្នឹងគឺគេបានយកលុយទៅឲ្យថ្នាក់លើរបស់គេមិនដឹងថាជាត្រឹមខណ្ឌឬក៏ក្រុងទេឃើញថាវានៅមានទ្រង់ទ្រាយកន្លែងហ្នឹងប៉ុន្តែគេគ្រាន់តែខ្ញុំដឹងថាគេឲ្យបង់រាប់ពាន់រាប់ម៉ឺនដុល្លារអាហ្នឹងតើវាចាត់ទុកថាជាអំពើពុករលួយដែរឬទេហើយអង្គភាពប្រឆាំងអំពើពុករលួយហ្នឹងឃើញមានទ្រង់ទ្រាយធំដែរប៉ុន្តែហាក់ដូចជាអត់មានប្រសិទ្ធភាពហើយបើមិនជាចាប់មន្ត្រីសង្គមស៊ីវិលរឿងលុយ$250អីចឹងក៏ដូចជាងាយហុយប៉ុន្តែដល់មន្ត្រីទាំងអស់ខ្ញុំឃើញថាគាត់ប្រាក់ខែរដ្ឋមន្ត្រីក៏ដោយមន្ត្រីរាជការគឺមិនច្រើនទេគាត់មានឡានមានវិឡាគាត់ជិះសម្បូរហូរហៀហ្មងអញ្ចឹងខ្ញុំចំណុចហ្នឹងខ្ញុំចង់សួរការលោកវាគ្មិនលោកព្រាបកុលថាតើបទដ្ឋានដែលប្រឆាំងអំពើពុករលួយនេះសម្រាប់ប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះអាចធ្វើទៅបានប្រមាណភាគរយទៅហើយដែលមានអង្គភាពប្រឆាំងពុករលួយហ្នឹងជាអ្នក ចំណាត់នៅក្រុមការដឹកនាំរបស់គណៈបកប្រជាជនសពថ្ងៃបាទសូមអរគុណបាទសូមអរគុណលោកវិសាលបាទបានចូលរួមជាសំណួរបាទរឿងវែងបន្តិចខ្ញុំសូមសង្ខេបទ្រុសៗលោក រាបជាអំពើពុករលួយឬអត់បាទហើយមន្ត្រីដែលឬក៏អ្នកដែលសោកប៉ាន់លបែងស៊ីសងទៅឲ្យមន្ត្រីថ្នាក់លើ បាទសិនជាមន្ត្រីរូបនោះគាត់មានកាតព្វកិច្ចការពារព្រំដែនឬក៏ការពារអនុវត្តច្បាប់ទាក់ទងនឹងការចិញ្ចូលនៃជនបរទេសហើយគាត់មិនអនុវត្តវិនិច្ឆ័យមើលតាមច្បាប់មើលគេហៅថាការវិនិច្ឆ័យមានប៉ាសពតមានឯកសារអីត្រឹមត្រូវហើយគាត់យកលុយ បិទភ្នែកអនុញ្ញាតឲ្យគេចូលនេះគឺជាការប្រព្រឹត្តនៅបទល្មើសមួយការប្រព្រឹត្តនៅបទល្មើសនេះគឺមិនន័យថាមិនបានបំពេញតួនាទីរបស់ខ្លួនតាមច្បាប់តាមទម្លាប់តាមនីតិវិធីហើយដោយយកលុយសំណូករបស់ជនបរទេសជាទេសចរក្តីជាអ្នកចំនួនក្តីឬក៏ជានរណាក៏ដោយនឹងគឺខុសច្បាប់ហើយបាទក្នុងន័យនេះគឺ ថ្នាក់លើក្រសួងពាក់ព័ន្ធហ្នឹងត្រូវតែពង្រឹងការអនុវត្តតាមដាន ជាបទល្មើសអត់បទល្មើសឲ្យតែមានការលេងល្បែងស៊ីសងជនជាតិខ្មែរយើងលេងគឺខុសទាំងអស់ជនជាតិបរទេសលេងហ្នឹងអត់អីទេនៅក្នុងកាស៊ីណូគេអនុញ្ញាតឲ្យជនបរទេសលេងប៉ុន្តែយើងនេះដោយសារតែអំពើពុករលួយគឺបានបង្កើតនៅល្បែងស៊ីសងគ្រប់ប្រភេទហើយល្បែងស៊ីសងហ្នឹងគឺមានចរាចរ ជាទឹកលុយនឹងច្រើនអ្នកដែលពាក់ព័ន្ធអ្នកដែលចូលរួមការពារអ្នកឲ្យចូលរួមកាពីអ្នកឲ្យចូលរួមនឹងវាបានទៅរួចដោយសារតែមានការខົບខិតគ្នាប្រព្រឹត្តអំពើពុករលួយចែកលុយគ្នាចែកលៀបគ្នានឹងឯងល្បែងស៊ីសងដែលមានឥឡូវនេះវាចម្លែកទៅទៀតមានតាំងពីការភ្នូលទាំងទឹកភ្លៀងទឹកភ្លៀងទៀតឥឡូវនេះមិនតែលេងល្បែងស៊ីសងភ្នាល់បាល់ ឬក៏ចាក់កតុយលេងចាក់ឆ្នោតឬក៏ល្បែងជលមន់ល្បែងអីហ្នឹងទេឥឡូវនេះມັນតែលេងល្បែងស៊ីសងភ្នាល់បាល់ឬក៏ចាក់កតុយលេងចាក់ឆ្នោតឬក៏ល្បែងជលមន់ល្បែងអីហ្នឹងទេបើឲ្យផលប៉ះពាល់នៃល្បែងស៊ីសងគឺយើងដឹងហើយមានបញ្ហាច្រើនណាស់កាលណាមានការលេងល្បែងមានអ្នកចាញ់អ្នកចាញ់ហ្នឹងទៅប្រព្រឹត្តបទឧក្រិដ្ឋទៅលួចទៅប្លន់ទៅឆក់កាបូបទៅប្រព្រឹត្តបទល្មើសផ្សេងៗហ្នឹងវាបង្កនៅបញ្ហាដល់សង្គមយើងឬក៏មានបញ្ហាអសន្តិសុខកើតឡើងបាទអញ្ចឹងត្រូវពិនិត្យមើលកន្លែងហ្នឹងហើយមកក្រាបបទល្មើសល្បែងហ្នឹងកុំឲ្យបន្តរៀលដាលតទៅទៀត បាទសំខាន់សំខាន់តកតងនឹងអត្រានគរលដ្ឋានការសុខបានគឺបានថយចុះហើយអានេះយើងទទួលស្គាល់ថាមានការរីកចម្រើនទៅមុខមួយកម្រិតហើយ ប៉ុន្តែ បញ្ហា អំពើពុករលួយ ធំ បញ្ហា អំពើពុករលួយ នយោបាយ បញ្ហា ផ្សេងៗ ដែល ជា ប្រភេទ អំពើពុករលួយ ធំ ហ្នឹង គឺ ហាក់ ដូច ជា មិន ទាន់ មាន សញ្ញា ណា ដែល យើង អាច កំណត់ បាន ថា មាន ការ ថម ថយ គួរ ឲ្យ យើង កត់ សម្គាល់ នៅ ឡើយ ទេ បាទ បាទសូមអរគុណលោកព្រាបកុលបាទលោកអ្នកនាងពេលនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទ Voice of America VOA But Penny Jung Compung to Judge Pisa, Knee Umpi, Patotanica, and watch Baprachang and Purple Loin, Prote Campuchia, but the men look prep call, she common economic committee, the Bohjung, the Yukni, but look prep call, Kuchin, you protect Bunny on Kadam La Pip Campuchia, but Balloon and Young means some no, remate your Balchong room, some to the summer Jung Kyom Tam Lake Son Dapi, has a moy Kais of Boon, but Monon Kyom Pacolity, but top June Loan and Young Kimchang, Loan and Young Mentata, VOA Koban Chim Tetong, Lok Am Yin Ting, Protein on Pip Chang and Purple Loy, but ដើម្បីសូមការអធិប្បាយរបស់លោកជុំវិញពីបញ្ហានេះបាទប៉ុន្តែมันអាចតកតងសូមការអធិប្បាយពីលោកបានបាទដោយសារទូរស័ព្ទចូលមានអ្នកលើកប៉ុន្តែនិយាយស្ដាប់គ្នាមិនបានបាទ ហើយតែទូជាយ៉ាងនេះក្តីលោកអមន្ទៀងក៏ត្រូវបានសារព័ត៌មានដកស្រង់សម្ដីកន្លងមកតាក់ទងទៅនឹងការចាប់ខ្លួនហើយនឹងមានការដោះលែងជនដែលគេរកឃើញថាមានអំពើពុករលួយនឹងបាទដោយលោកលើកឡើងថាការដោះលែងជនណានោះគឺជាការសម្រេចរបស់តុលាការបាទដោយហួសពីដែនសមត្ថកិច្ចរបស់លោកទៅហើយ ហើយមួយទៀតគឺថាអ្នកនាំពាក្យក្រសួងយុតិធម៌ម្នាក់ក៏ត្រូវបានដកស្រង់សម្ដីក្នុងសារព័ត៌មានដែរថាសំណុំរឿងនីមួយៗគឺផ្អែកទៅលើភាពត្រឹមត្រូវនៃសំណុំរឿងនោះបាទគឺថាមិនសំដៅទៅលើមន្ត្រីតូចធំអីទេបាទប៉ុន្តែមន្ត្រីនោះក៏បានបញ្ជាក់ដែរថាមន្ត្រីដែលជាប់ទោស ពីបទពុករលួយនឹងអាចមានប្រយោជន៍សម្រាប់សង្គមច្រើនជាងទុកពួកគាត់នៅក្នុងគុកបាទព្រោះថាពួកគាត់នឹងមានជំនាញខ្ពង់ខ្ពស់ណាស់បាទ តាក់ទងនឹងចំណុចនេះបាទមុនខ្ញុំបកគលនីតិនីតិទៅលោកអ្នកសួរសំណួរនឹងខ្ញុំចង់សួរលោកព្រឹបកលបន្តិចបាទតើជនដែលប្រព្រឹត្តអំពើពុករលួយដែលមានជំនាញបាទមានប្រយោជន៍សម្រាប់សង្គមនឹងមិនគួរថាត្រូវនៅក្នុងពន្ធនាគារគួរតែចេញមកក្រៅបំរើប្រយោជន៍សង្គមប្រយោជន៍សាធារណៈបានល្អជាងឬក៏មិនបាទបាទខ្ញុំសំទោសបាទខ្ញុំអត់សំណើចនៅពេលដែល យើងអនុវត្តច្បាប់បាទយើងអនុវត្តច្បាប់កាលណាជនដែលម្នាក់បានប្រព្រឹត្តល្មើសហើយមានផាត់តាំងមានឯកសារអីគ្រប់គ្រាន់បញ្ជាក់ថាគាត់បានប្រព្រឹត្តល្មើសអាហ្នឹងគឺត្រូវកាត់ទោសតាមច្បាប់ដែរយើងអត់មានចែងនៅក្នុងច្បាប់ថាបើសិនជាគាត់មានជំនាញមានប្រយោជន៍សម្រាប់សង្គមជាតិត្រូវតែលុបចោលនៅការដាក់ទោសគាត់វិញវាអត់មាន ទី1 បាទប៉ុន្តែយើងបកស្រាយតាមផ្លូវច្បាប់ទៅថាបានដាក់ទោសកាត់ទោសគាត់ហើយប៉ុន្តែព្យួរចោលវិញខ្ញុំសូមជម្រាបអញ្ចេះនៅក្នុងការអនុវត្តការងាររបស់រដ្ឋយើងត្រូវការមន្ត្រីស្មោះត្រង់មន្ត្រីស្អាតស្អំហើយរឿងជំនាញរឿងអីផ្សេងៗនេះមិនខ្វះទេអ្នកជំនាញបច្ចុប្បន្នដែលជាយុវជនដែលជាបញ្ញវន្តដែលជាអ្នកដែលបានរៀនជ្រៅជ្រះ ហើយស្អាតស្អំហើយគាត់រងចាំឱកាសធ្វើការអញ្ចឹងសំឡឹងមើលគាត់ទៅហើយរកគាត់ទៅធ្វើការទៅហើយរឿងថាអ្នកមានជំនាញធ្វើការងារបម្រើសង្គមបានច្រើននេះមិនធានាជាកត្តាសត្យានុម័តស្វ័យប្រវត្តិទេបើសិនជាអ្នកនឹងគាត់ជំនាញខ្លាំងហើយគាត់ពុករលួយហ្នឹងគឺមានន័យថាម៉េចគាត់អាចបំពុករលួយពូកាយជាងអ្នកមិនសូវមានជំនាញទៀតអញ្ចឹងទៅបើសិនជាគាត់ រៀនសូត្របានច្រើនមានជំនាញខ្ពស់ហើយចិត្តគាត់មិនស្អាតមិនស្អំគាត់មានគំនិតពុករលួយហ្នឹងគាត់បំផ្លាញជាតិបានលឿនជាងអ្នកមិនសូវចេះទៀតអញ្ចឹងគោលការណ៍នេះខ្ញុំមិនឯកភាពទេបាទតើតើនឹងចំណុចហ្នឹងបាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតកំពុងរងចាំសួរបាទយើងមានពេលខ្លីព្រឹងខ្ញុំចង់បកគលនីតិខ្លីនេះជូនលោកកកដាបាទពីខាងខេត្តបាត់ដំបងបាទសូមជំរាបសួរលោកកកដាបាទសូមសួរត្រង់ទៅលោកព្រៀបកលតែម្ដងបាទ បាទបាទជំរាបសួរលោកព្រៀបកលខ្ញុំសួរតែមួយទេដោយសារម៉ោងខ្លីហើយយើងចង់ដឹងថាតើប្រសិទ្ធិភាពច្បាប់ពាក់ព័ន្ធទៅលើក្រសួង ពពលពលពលផ្ទាល់ជាអ្នកបិទបាំងពពលពលវិញអាហ្នឹងតែប៉ុនទៅលើផ្លូវច្បាប់វិញបាទអរគុណច្រើនលោកកកដាបាទសូមជញ្ជូនលោកព្រៀបកលបាទយើងមានពេលខ្លីមែនតើបាទសូមអរគុណលោកកកដា Nơi khăn ông chụp bắp chàng bơ bụi lưới cứ mình miên tháp bàn na đài vừa cả đạo tổ quạt tế còn vận tải nơi khăn ông nắng miên thân là được crom mùi chụm luôn để quạt trời trời tọp tới đôi chia crom bậc xa chết chàng bơ bụi lưới để miên tu nịt đôi chia crom bậc xa bị bá này ông cái phim chàng bơ bụi lưới ai bàn tọp mà tiết cứ ni dụ rọt vận tải để trời miền sứt nông ca tanh táng bàn mà xin rồi có thể được nóm rồi có đỏ đồ được chứ đấy nơi không cọp khăn và bọn nâng cứ mình miền trái thà thả bàn nạp sinh tiệt đại miền tuổi này ti nông ca đã tô rồi có bị nay ông gặp hiệp chàng bờ bục lùi nữa lại tệ bàដោយសារតែថ្មីហ្នឹងគឺពេញនិយមណាស់ពីរឿងការធ្វើវិសោធនកម្មច្បាប់អីហ្នឹងសម្រាប់លោកគិតថាគួរតែកែប្រែច្បាប់ដែលមានរាល់ថ្ងៃឬក៏ទុកវាអញ្ចឹងដដែលវាអាស្រ័យទៅលើការអនុវត្តច្បាប់ហ្នឹងលោកកុលខ្ញុំមើលឃើញសុំកន្លះនាទីបាទត្រូវមានការវិសោធធ្វើវិសោធនកម្មមាត្រាមួយចំនួននៃច្បាប់ប្រឆាំងអំពើពុករលួយបច្ចុប្បន្នហើយត្រូវកែប្រែយន្តការអនុវត្តច្បាប់ជារួមតាំងពីតុលាការតាំងពីភ្នាក់ងារអនុវត្តច្បាប់ហើយត្រូវពង្រឹងភាពឯករាជ្យនៃស្ថាប័នអង្គស្ថាប័នសំខាន់ទាំងអស់ហ្នឹងដើម្បីយើងធ្វើការឲ្យមានប្រសិទ្ធភាពបាទបើមិនចឹងទេការអនុវត្តច្បាប់យើងនៅតែមានបញ្ហាអញ្ចឹងបាទបាទសូមអរគុណលោកព្រាបកុលបាទដែលបានចូលរួមបកស្រាយចម្ងល់ទាំងឡាយរបស់លោកអ្នកនាងបាទហើយក៏សូមអរគុណលោកអ្នកនាងដែលបានចូលរួមផ្ដល់ជាមតិយោបល់និងសួរសំណួរនៅក្នុងកម្មវិធីនេះបាទដោយសារពេលវេលាអត់ទៅហើយដូច្នេះខ្ញុំបាទសូមបញ្ចប់កម្មវិធី Hello VA របស់យើងតែត្រឹមនេះហើយបើលោកអ្នកនាងចង់ស្ដាប់កម្មវិធីនេះឡើងវិញអាចចូលទៅកាន់ website របស់យើងបាទគឺ khmae.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VA នៅរាត្រីនេះសូមអរគុណនិងសូមជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាខ្លួនបានបណ្ដេញអ្នកការទូតគូបា2នាក់ចេញពីសហរដ្ឋអាមេរិកកាលពីខែឧសភាក្រោយពីមានជនជាតិអាមេរិកបានរងគ្រោះដោយសារអ្វីដែលក្រសួងនេះបានហៅថារោគសញ្ញាបណ្ដាលមកពីឧបទ្ទហេតុនៅឯស្ថានទូតក្នុងទីក្រុងឡាហាវ៉ាននៅក្នុងអ្វីដែលហាក់ដូចជារឿងអាចកំបាំងចារកម្មក្នុងសម័យសង្គ្រាមត្រជាក់អ្នកស្រី Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយកាលពីថ្ងៃពុធថាយើងគ្មានចម្លើយច្បាស់លាស់ណាមួយអំពីប្រភពឬបបផាត់នេះអ្វីដែលយើងចាត់ទុកថាជាឧបទ្ទហេតុទាំងនេះទីយើងគិតគូរមកចាត់អំពីឧបទ្ទហេតុទាំងនេះហើយនៅពេលនេះកំពុងមានការស៊ើបអង្កេតអំពីការនេះហើយអ្នកស្រី Nauert មិនបានផ្ដល់សេចក្តីល្អិតល្អន់អំពីជំងឺខាងរាងកាយដែលនាំឲ្យជនជាតិអាមេរិកចាក់ចែងពីប្រទេសគូបាទេអ្នកស្រីបានថ្លែងថាពួកជនទាំងនេះត្រូវការព្យាបាលក៏ប៉ុន្តែថារបួសទាំងនេះមិនបណ្ដាលឲ្យស្លាប់ទេក៏ប៉ុន្តែមន្ត្រីសហរដ្ឋអាមេរិកម្នាក់បាននិយាយថាពួកអ្នកស៊ើបអង្កេតកំពុងពិនិត្យមើលអំពីលទ្ធភាពថាមានមនុស្សដាក់ប្រដាប់សម្លេងមិនអាចស្ដាប់ឮដែលភាសាអង់គ្លេសហៅថា inaudible sonic devices នៅជំនាញផ្ទះពួកអ្នកការទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងឡាហាវ៉ានហើយថាជនជាតិអាមេរិកទាំងនេះប្រហែលរងគ្រោះដោយសារខ្លងត្រជាករហូតអ្នកសេនាវអឺតបាននិយាយថាជាដំបូងឡើយសហរដ្ឋអាមេរិកបានដឹងអំពីឧបទ្ទហេតុទាំងនេះកាលពីចុងឆ្នាំទៅមិញពួកប៉ាគីស្ថានមួយក្រុមត្រូវចាត់ទុកដោយសហរដ្ឋអាមេរិកថាជាអង្គការភេរវជនមួយបានប្រកាសថាខ្លួនបង្កើតគណៈបកនយោបាយមួយដើម្បីធ្វើឲ្យប្រទេសប៉ាគីស្ថានឲ្យទៅជារដ្ឋអ៊ីស្លាមនិងជារដ្ឋមួយមានសុខុមាលភាពសង្គមក្រសួងការបរទេសសហរដ្ឋអាមេរិកបានចាត់ទុកក្រុម Jamaat ud-Dawa ថាជាអង្គការមួយឧបត្ថម្ភផ្ចង់ផ្ដាំភេរវកម្មជាមួយទស្សវត្សមកហើយលោក Hafiz Muhammad Saeed អ្នកបង្កើតក្រុមនេះបានជាប់ឃុំឃាំងក្នុងផ្ទះក្នុងប្រទេសប៉ាគីស្ថាន6ខែមកហើយដែររដ្ឋាភិបាលសហរដ្ឋអាមេរិកក៏បានស្នើផ្ដល់រង្វាន់$10 លាន เอาจนจังไรน่ะรอปอดเมียนน้อมเอาเมียนกากัดลูกกอดปิดบัดออกกันกรมจามัดอุดดาวะนิยถ้านิยอ่างถาผู้เกจิองการมนุษย์ทอมุ้ยขมิ้นจำลองจัดตรงจมูกผู้เพียรแวะจนตีก็ประตาเก็บบันจัดตัวกรมนี้ถ้าจิกรมจูมุกมุ้ยอรบผู้ลัชกาอีไตบะและบันเตยหามปรามโดยศาสตร์ทุศกรรมเพียบเพียรแวะกรรมจับตังปิชนำปีปอนมุ้ยโมThe Voice of America กาปิดไข่ปุดโลกนาวาชริฟอัดเล็ดนิยมรัฐมนตรีในประเทศปากีสถานปันฟื้นการประชุมมหาชนรัลลีมุยนับใบบังฮันกำลังนโยบายระบาดลูกใต้ประมาณไข่กล่าวปีตุลาการกุมปูมาพดตุลาการจองกุมมาพดระบาดประเทศนี้บ้านสำรัดทะลุขมิ้นกุลวิธีการดำเนินต่อตัดติดตีโดยซาลูกบันและบังทุนเทียนระบาดลูกพวกนริกุลลูกบานสะสูอัมพิกลยุทธบาลูกได้พวกเกณฑ์ยิธาจิกามันกรุบตามบิเทนิชบับเนื่องจิกาบรรทมบังอัมตุลากากัมพูในประเทศปากีสถานพ้องได้อาญาโทในประเทศตุรกีบันเจงในการจับคลุนในไทยประหอนี้นำไปจับคลุนปุณกษัตริย์หนึ่งปุจนเมียนอาชีพทางนายสายปลดเมียน33เนี่ยได้จบสังสายทำมินจำลองจัดตรงจมูกหนึ่งบัพเจตศาสนาอิสลามเนี่ยและบานเตยเจ้าประกันทาจิเมฆกำเนิดโครงการช่วยรถประหารมุ้ยขมิ้นจุกจีกาปีชนำเติมเหม่งที่พระเงียปลดเมียนอาณาดลุรบรอดในประเทศตุรกีบางสายถาปุจนสังสายจากนี้บานเจ้าประกันถ้าบานประอับพญาศาและปุเนกอมโตรบัพเจตศาสนาอิสลามฟิตุลากุลันและเนเตคลุนในไอสหรัฐอเมริกาใบจะจงขณีที่พระเงียปนเมียอาณาดลุก็บางสายในถาปุเนกษัตริย์จากนี้บานจบสังสายถาจีสมาชิกในองค์การเพศเวชชนมุกรมประเทศคณะกรรมการเรียบจำกัดบัตรชนในประเทศกันยาในครองทวีปแอฟริกบ้านลีเอในไทยประหารนิทามีการลบหลุดโจมมือตันในประปอนคอมพิวเตอร์บักลุ้นมวยสัปดาห์มุนกับบัตรชนประเทศในตับรายการพิธีอังกฤษก็เป็นแต่มีการขาดบองอวัยตีลูกวาฟุลาชีบุกัติประเทศคณะกรรมการเรียบจำกัดบัตรชนกันยาบ้านเย่ปราบปุณณกษัตริย์ในครองสันสัตกษัตริย์มุขนงรัตทินีในโรบิธามีการปนปองลบลุโจมมือตันในประปอนคอมพิวเตอร์ระบบคณะกรรมการนี้ก็เป็นท้ายมันบานสำรัดโดยบ่มนองตีกรรมวิธีสายระบบ VOA ในยุคนี้จบแต่ปุ่นเนี่ยปุ่นแต่ลูกเนี่ยนี้ในอาจดับหรืออ่านพอดเมียน VOA หลังวิ่งตามโปรเจกต์เกี่ยวกับตัวปอเยื้อง khmai.voanews.com